ខ្ញុំសរសេរថាព្រះរាជាគ្រូរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឲ្យបងប្អូនមួយចំនួនអាចមិនយល់វាធ្លាប់តែយើងឮថាព្រះរាជាគ្រូនៃរាជវង្សឆេងរាជវង្សឆាងស្អីណាសុំអីចឹងឧបមានៅស្រុកចិនគេហៅថាព្រះរាជាគ្រូតែស្រុកខ្មែរយើងក៏មានមនុស្សដែលគួរគប្បីដាក់ងារឲ្យគាត់ហៅថាព្រះរាជាគ្រូដែរនោះគឺជាអ្នកណាគេនោះគឺជាខ្លៅរបស់ខ្ញុំគឺខ្លៅចេមសុកទោះជាគាត់ពេលនេះគាត់បានប្រកាសហើយថាខ្ញុំមិនមែនជាខ្លៅរបស់គាត់ទេពាក្យដែលគាត់ប្រើថាខ្លៅកន្លងមកគាត់បាននិយាយចេញពីក្រអូមមាត់គាត់ថាគ្រាន់តែជាភាពលັບឡែរបស់គាត់ក៏ឡើយតែសម្រាប់អង្គទូតប្រាជ្ញរបស់យើងនៅតែគិតថាគាត់ជាខ្លៅរបស់អង្គទូតប្រាជ្ញរបស់យើងដល់ដែរថ្មីថ្មីនេះវាមានរឿងចម្រងចម្រាស់គ្នាដោយសារតែភាពមិនយល់អញ្ចឹងភាពមិនយល់គ្នានេះបានធ្វើឲ្យអង្គពុកប្រាជ្ញរបស់យើងមានអធិភាពជាមួយនឹងខ្លាជាសក់ហើយហេតុអីបានជាយើងដាក់ងារឲ្យជាសក់ទៅជាព្រះរាជគ្រូហើយហេតុអីបានជាយើងបែរជាថែមឲ្យគាត់ថាជាព្រះរាជគ្រូរបស់សម្តេចនាយករដ្ឋមន្ត្រីទៅទៀតខ្ញុំចង់ជម្រាបបងប្អូននៅសារបានសង្ខេបខ្លីៗបើមិនអញ្ចឹងទេបងប្អូនមិនអាចដឹងរឿងនេះឲ្យស៊ីជម្រៅនិងដឹងការពិតទេថ្ងៃនេះខ្ញុំសូមបញ្ចេញការពិតរវាងអង្គពុកប្រាជ្ញយើងហើយនិងព្រះរាជគ្រូព្រះរាជគ្រូនោះពីអតីតកាលគឺគាត់ជាមនុស្សឆ្អិនឆ្អៅរបស់គណៈបក្សសង្ឃគ្រូជាតិគាត់ជាអ្នកគ្រប់គ្រងគណៈបក្សសង្ឃគ្រូជាតិដ៏មុតមមឈរជើងនៅសហរដ្ឋអាមេរិកយើងបានឃើញព្រះរាជគ្រូនេះចាប់ក្បាលមីក្រូតាំងពីមុនពេលរលីគណៈបក្សសង្គ្រោះជាតិសុំសួរតើព្រះរាជាគ្រូអង្គនេះពិតជាបានស្រែកជេរប្រមាថតាំងពីមេដំបូងរហូតដល់ជើងសសរមែនតែទេព្រះរាជាគ្រូនេះកាន់មីក្រូស្រែកជេរប្រមាថតាំងពីព្រះមហាក្សត្រសេនូព្រះមហាក្សត្រសហមនីព្រះមហាក្សត្រត្រីយ៉ានីក៏ជាដែរជារស់រហូតដល់ជាប្រមាថដល់អិសរជនជាន់ខ្ពស់របស់គណៈបកកាន់អំណាចថែមទៀតផងជារស់ជាតាំងពីជាស៊ីមហេងសមិនហ៊ុនសែនប្រមាថសត្វតាអាឆ្កែយួនអាយ៉ងយួនអានឹងយើងនិយាយអំពីសាវតាដើមបន្តិចក្រោយពេលមកយើងក៏ឃើញថាក្រោយពេលដែលគណៈបក្សសង្គ្រោះជាតិបានត្រូវរលំរលាយបានត្រូវតឡាការកំពូលចេញសាលក្រមរំលាយចោលយើងក៏ស្រាប់តែឃើញព្រះរាជាគ្រូអង្គនេះបដូរឥរិយាបថ
ស្រែកជេរលោកសំរាំងស៊ីមែនតែទេស្របពេលដែលបរិជ្ជាគ្រូអង្គនេះស្រែកជេរបុគ្គលសំរាំងស៊ីតែបរិជ្ជាគ្រូមិនភ្លេចចងផ្អោបរឿងនយោបាយរបស់សំរាំងស៊ីមកជាមួយនឹងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនទេគាត់ប្រើពាក្យថាអារាំងស៊ីនេះវាធ្វើនយោបាយប្រលឹមប្រឡំប្រលឹមប្រឡំទេបងប្អូនធៀបប៉ិតអារាំងស៊ីនេះនេះសម្ដីរបស់ប្រេងគ្រូណាយើងកំលឹកសង្ខេបសង្ខេបវាធ្វើនយោបាយដេកក្រែតែមួយជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួនកាលគាត់ប្រើពាក្យថាសំរាំងស៊ីហើយនឹងហ៊ុនសែនគឺជាអ្នកនយោបាយរួមសង្វាក់តែមួយណាក្បត់អ្នកប្រជាធិបតេយ្យសំរាំងស៊ីនេះធ្វើនយោបាយលុញព្រះសុទ្ធក៏ប្រើពាក្យលុញព្រះសុទ្ធលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងទៅទទួលស្គាល់អញ្ចឹងដែរអត់អូខេតែក្រោយមកទៀតក្រោយមកទៀតជំរាបបងប្អូនត្រង់តែម្ដងអង្គប្រុសប្រាយនេះគឺជាអ្នកចាប់អារម្មណ៍ជាមួយនឹងខ្លាចែមសុកនេះយើងចង់អូសយកបរិជ្ជាគ្រូអង្គនេះយកមកប្រើការអង្គប្រប្រាយរបស់យើងក៏ព្យាយាមបញ្ចុះបញ្ចូលឲ្យខ្លៅចងគ្នាជាខ្លៅរហូតដល់បងប្អូនក៏ធ្លាប់ឃើញហើយយើងបានចូលឡៃសូជាមួយគ្នាណាហោហែតបៃលោកឯកភាពគ្នារួមគ្នាវាយបោកវាយប្រហារទៅលើបុគ្គលសំរាំងស៊ីមែនដែរទីតាមដោយសារតែយើងចង់ផ្ដាច់ពាក្យមួយម៉ាត់របស់ខ្លាជាសុខកុំឲ្យគាត់ប្រមាថដល់ប្រមុខរាជរដ្ឋាភិបាលខ្ញុំបាទនេះនិយាយឲ្យត្រង់ខ្ញុំបាទនេះគឺបានលើកសំណូមពរណាទៅបងបងក្នុងជួររាជរដ្ឋាភិបាលឲ្យពិចារណាលើរូបជាសុខនេះឯងតើយើងគួរចាប់សេះមួយក្បាលនេះយកមកប្រើបានដែរទេគាត់ក៏ថាអូខេឃើញទេគាត់ថាអាចយកមកប្រើកាត់បានអញ្ចឹងយើងក៏សម្រេចចិត្តថាយកខ្លៅជាសុខនេះយកមកប្រើតើរបៀបចាប់យកសេះមួយក្បាលឬក៏ពីណូមួយក្បាលដែលនៅសារ៉ាត់អាមេរិកយកមកប្រើអង្គរឿងវាមិនមានថ្ងៃមួយនោះក៏ស្រាប់តែលោកសុកអេសានបានខលមកខ្ញុំសុំទម្លាយការពិតថ្ងៃនេះលោកសុកអេសានជាអ្នកនាំពាក្យនៃរដ្ឋាភិបាលអើគណៈបពាជីវជនលោកបានទូរស័ព្ទមកខ្ញុំព្រឹកដែលមួយជីវិតរបស់ខ្ញុំបន្តែលលោកសុកអេសានគាត់ខលមកខ្ញុំទេពេលដែលខលមករឿងព្រៀមគាត់ក៏សុំលេខទូរស័ព្ទខ្លៅជាងសុកចៃដានអីខ្ញុំមានលេខទូរស័ព្ទខ្លៅជាងសុកយល់ទេអញ្ចឹងខ្ញុំក៏ប្រាប់ទៅខ្លៅជាងសុកថាជាងសុកខ្លៅឥឡូវនេះអ្នកដឹកនាំគណៈបព្វជិជនចាប់អារម្មណ៍ជាមួយឯងហើយតើឯងយល់មិនដែរគាត់ថាគាត់មានអីគាត់អតាមានអីគាត់ចង់តែចូលរួមតាអូខេអញ្ចឹងខ្ញុំក៏ប្រាប់គាត់ឲ្យគាត់បង្កើត Telegram ហើយនឹង WhatsApp ដែលមួយជីវិតក៏មិនដែរប្រើទេនៅខាងនោះយើងក៏មិនដឹងថាយ៉ាងម៉េចបានជាអ្នកនៅអាមេរិកគេអត់ប្រើ Telegram ហើយខ្ញុំក៏ប្រាប់គាត់ថានៅស្រុកខ្មែរនេះគេអត់ប្រើទេ
ាក់តងគ្នាតាមទូរស័ព្ទអីគេវាហួសសម័យហើយវាទៅស្រុកខ្មែរទៅជួនជួនលឿនជាងអាមេរិកផ្នែកបច្ចេកវិទ្យា IT នៅស្រុកខ្មែរនេះរាល់ថ្ងៃនេះគឺគេប្រើប្រាស់ Telegram អញ្ចឹងខ្លះឯងបង្កើត Telegram ទៅ15នាទីទៀតហ្នឹងបងសុកអេសានខលទៅហើយអញ្ចឹងទៅក៏ចាប់ដើមគាត់តាក់ទងទីគាត់ទៅយើងក៏ផុតភារកិច្ចរបស់យើងរួចទៅយើងក៏អត់ដឹងថាគាត់និយាយទេរឿងអីយើងមិនដឹងទេអាហ្នឹងជារឿងរបស់អ្នកដឹកនាំយើងអត់លុបលាន់ជាមួយទេមកដល់រំលងបានប្រហែលជា10ថ្ងៃឬក៏កន្លះខែខ្ញុំចាំមិនភ្លេចទេក៏ស្រាប់តែអង្គរៈរបស់ប្រមុខនៃរដ្ឋាភិបាលបានខលមកខ្ញុំមួយទៀតពូសវណ្ណបាទសម្ដេចសំលេងទូរស័ព្ទខ្លៅពូឯងមិនថាខ្លៅណាចេញសុកមិនថាអូខេហីចាំមិនក៏មិនតែសុំបងសុកឯសានអាក្មួយនោះថាអេអត់ទេសុំពូឯងបើចេះសុំសុកឯសានមិនចាំបាច់ទេមកពូឯងទេខ្ញុំក៏ផ្ដល់លេខទូរស័ព្ទនេះជូនទៅសម្ដេចនាយករដ្ឋមន្ត្រីមួយទៀតអានោះនិយាយត្រង់អញ្ចឹងបន្តពីពេលនោះមកក៏ស្រាប់តែយើងឃើញសម្ដេចនាយករដ្ឋមន្ត្រីនេះក៏លើកឈ្មោះចេញសុកនោះក្នុងទូរទស្សន៍ចាំបានដែរទេដល់ក្រោយពីលើកឈ្មោះជាមសុកនឹងនៅក្នុងទូរទស្សន៍ជាទីសាធារណៈខ្ញុំក៏អបអរជាមសុកខ្ញុំថាអើល្អហើយកិត្តិយសណាស់វាមិនងាយមានតែណាដែលលេង Facebook ណាហើយនៅឯក្រៅប្រទេសទៅទៀតហើយតែប្រមុខរាជរដ្ឋាភិបាលមួយតំមូលដែលពិភពលោកគេទទួលស្គាល់មិនងាយទេណាខ្លាខ្លាឯងជាគឺមហាកិត្តិយសអស្ចារ្យណាអញ្ចឹងចាប់ពីពេលនោះទៅយើងក៏ឃើញចេមសុកលែងវាយប្រហាររដ្ឋាភិបាលតែម្ដងមែនតែទេពេលនោះយើងឃើញចេមសុក 80% 100% គឺ៣សំឡងស៊ី៣ល្បាក់គឺមិនគួរជាទីពេញចិត្តសម្បើមណាស់មែនឬមួយក៏មែនទទួលស្គាល់តែអញ្ចឹងទេយើងទទួលស្គាល់កុំឲ្យខាតពេលបន្តនៅក្នុងពេលនោះនិយាយឲ្យត្រង់ខ្ញុំតែងធ្វើការទំនាក់ទំនងតាម WhatsApp ឬក៏តាម Telegram call ធ្វើការជជែកគ្នាលេងសំណេះសំណាលជាមួយនឹងក្លៅចេមសុកនឹងជារឿយៗយ៉ាងហោចណាស់ក៏មួយអាទិត្យ4 5ថ្ងៃ4 10ថ្ងៃអញ្ចឹងជួបគ្នាម្ដងអញ្ចឹងទៅជែកគ្នារឿងនយោបាយខ្លះជែកគ្នារឿងសេដ្ឋកិច្ចខ្លះជែកគ្នាលេងពីរឿងផ្ទាល់ខ្លួនជីវភាពគ្រួសារអីហោហែអីអញ្ចឹងទៅតែយើងនៅចង់ចាំបានថាខ្លាចេមសុកធ្លាប់បានប្រាប់ខ្ញុំថាគឺគាត់រវល់ណាស់រាល់ថ្ងៃមិនថារវល់រឿងអីគាត់រវល់សរសេរផែនការដើម្បីដាក់ជូនសម្ដេចនាយកអញ្ចឹងផែនការស្អីគេគេថាអូច្រើនរឿងណាខ្លះអើយដាក់ហ្នឹងហើយចាដាក់យ៉ាងម៉េចចង់និយាយរឿងអីគាត់ថាអត់ទេគាត់មានណាផ្លិនបាស្ទើផ្លិនរបស់គាត់ចង់ធ្វើការកែតម្រង់ស៊ីជម្រៅដល់រដ្ឋាភិបាលលើគ្រប់វិស័យទាំងអស់ព្រោះជាមសុកហ្នឹងគាត់កំណត់ខ្លួនគាត់ថាគាត់ចេះពហុវិស័យហើយចេះហ្នឹងមិនមែនចេះតិចតួចទេគឺចេះច្បាស់លាស់ទៅទៀតចេះដល់កម្រិតអាចសរសេរនិក្ខេបបទសរសេរនៅគម្រោងការយ៉ាងលម្អិតជូនដល់ប្រមុខរដ្ឋាភិបាលថែមទៀតផងយើងក៏អបអរសាទរព្រោះសមត្ថភាពអង្គពុវៈនេះអត់ដល់ទេខ្ញុំចេះមិនដល់ទេថ្នាក់នោះខ្ញុំទៅអត់រួចទេបាទខ្ញុំបានតែប្រូប្រាច់ធម្មតាតាមតុកាហ្វេតាមចិញ្ចើមថ្នល់ជាសម្ដែងរបស់ប្រជាជនទៀបទៀបល្មមល្មមស្ដាប់ព្រះបានដល់តែចេញຂະຫນາດអង់គ្លេសបារាំងអេស្ប៉ាញ៉ុលអីខ្ញុំទៅមិនរួចទេដល់កម្រិតអីដល់ថ្នាក់សេម៉ាស្ទ័រហ្វៃណាន់សតម៉ាស្ទ័រអេកូណូមិកអីចឹងខ្ញុំក៏អត់ទៅរួចដែរដូច្នេះយើងអបអរសាទរហើយក៏យើងក៏អត់ដឹងថាចាំបាច់ដែរតែថ្មីថ្មីនេះ
dương có sắp tại dương có sắp tại khơi bệ hạ đi chỉ kêu đã có tăng khôn quát chế bệ hạ chỉ kêu một thom đá đấy cho nè nè bắt đầu dự bò hơi dự làm trai môi từng muốn là nó cái hai bệ hạ chỉ kêu ấy to tại che chiên to tại che chiên kê từ bắt đầu dự bò lại kê mệt à chấm có tăng luôn thành chấm này là chấm ở từ rồi chứ chấm ở trẻ đòn đâu hết và ta có trẻ đòn chấm này sắp về cày mà tiếc nó có sắp tại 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 này khơi có lên có sầm rạch chất lên vì bà hà tới sầm rạch gì cầm hạt phao thả quát mình chân lướt chúa sầm rạch gì ពីតំបូងគាត់ត្រឹមលើករឿងសំរងស៊ីតែក្រាន់តែមិនហៅឈ្មោះសំរងស៊ីហៅថាអាបវេថោចាំបានតែអត់គាត់លើករឿងសំរងស៊ីយកមកវិភាគតែគាត់មិនហៅឈ្មោះសំរងស៊ីទេគាត់ហៅថាអាបវេថោមួយដំណាក់កាលមកទៀតគឺគាត់សម្រេចចិត្តឈប់ឈប់និយាយរឿងរបស់សំរងស៊ីតែម្ដងរួមទាំងឈ្មោះអាបបេថាបេថាគាត់លែងរំលឹកតែម្ដងស្ដាប់តនតែអត់ហើយទទួលស្គាល់តែរឿងហ្នឹងជារឿងពិតតែទេយើងនឹងលើកឡើងគឺសិតតែពិតយើងបានឃើញទាំងអស់គ្នាខ្ញុំក៏ឆ្ងល់ក្រោយមកយើងក៏ធ្វើការតំណាក់តំណងជាមួយគ្នាណាយើងតំណាក់តំណងជាមួយគ្នាយ៉ាងម៉េចយើងក៏សួរទៅគាត់ថាម៉េចបានខ្លះឯងជប់បាយសំដងស៊ីគាត់ថាអត់ទេខ្លាខ្លាឯងបើខ្លាឯងនៅវាយសំដងស៊ីគឺស្មើនឹងខ្លាឯងជួយលើកតម្កើងឲ្យសំដងស៊ីរត់តែល្បីខ្ញុំក៏អឺឯងបើឯងគិតឃើញអញ្ចឹងអានឹងតាមរឿងឯងទៅចុះតែព្រះរាជគ្រូអង្គនេះបានព្យាយាមអូសទាញខ្ញុំឲ្យឈប់និយាយរឿងសំដងស៊ីដែរពេលពួកយើងរាល់សោគឺយើងលើករឿងសំដងស៊ីគ្មានលោះមួយសូរ៉ាទេតែយើងអត់យល់ព្រមតាមគាត់ចាប់អត់យល់ព្រមទេខ្ញុំថាអត់ទេខ្លះឯងទៅតាមដំណើរខ្លះឯងទៅឯងខ្ញុំបានបដិញ្ញាចិត្តខ្លួនឯងក៏ដូចជាបានសន្យាជាមួយនឹងប្រតិបត្តិរួចអស់ហើយថាម៉េចថាខ្ញុំឈប់វាយសំរងស៊ីលើកលែងតែសំរងស៊ីស្លាប់ឬមួយក៏សំរងស៊ីជាប់គុកឬមួយក៏សំរងស៊ីឈប់លេងនយោបាយអានឹងទើបខ្ញុំឈប់បោះអាក្រាបទង្វើអាក្រក់របស់សំរងស៊ីខ្ញុំបានសន្យាជាមួយនឹងប្រិយមិត្តគឺអញ្ចឹងមែនអូខេដែរទីឃើញទេអញ្ចឹងយើងចាប់ផ្ដើមរត់ប្រចាស់គ្នាជាសុខគេថាគេឈប់វាយសំរងស៊ីហើយខ្ញុំថាអត់ទេខ្ញុំនៅតែវាយសំរងស៊ីអញ្ចឹងយើងរត់ប្រចាស់គ្នាបាទយល់ទេអញ្ចឹងដល់ពេលជាសុខព្រះរាជគ្រូនឹងគាត់ឈប់វាយសំរងស៊ីគាត់សូររបស់គាត់យើងឃើញថាគាត់ចាប់ផ្ដើមលើកអំពីចំណុចខ្វះខាតរបស់សម្ដេចនាយករដ្ឋមន្ត្រីក៏ដូចជារបស់រាជការទីក្រុងភ្នំពេញបងប្អូនមានទទួលស្គាល់ឃើញចឹងអត់បនឈាមបទីមិនចៃពេលនេះបងនឹងជែមសុកយ៉ាងម៉េចហើយបាទខ្ញុំនឹងជែមសុកនៅតែជាភិក្ខុខាងខ្ញុំនៅតែរាប់គាត់ជាខ្លាជាម្រាក់ដដែលតែខាងគាត់ឈប់ទទួលស្គាល់ខ្ញុំជាខ្លាទៀតហើយគាត់ហៅខ្ញុំតាអាសម្រានអាបាទសង្គមគាត់មិនហៅឈ្មោះខ្ញុំទេឥឡូវនេះគាត់ហៅថាអាសម្រាមនិងអាបាទសង្គមនៅក្នុង Telegram ក្រោយពេលដែលគាត់ជប់វាយសំរងស៊ីគាត់ងាកមកបកអាក្រាតលើកចំណុចខ្វះខាតរបស់រាជរដ្ឋាភិបាលគ្រប់រឿងទាំងអស់តែគាត់ជ្រោកក្រោមផ្លាកមួយស្រែកថាដោយសារគាត់ចង់ជួយប្រមុខរាជរដ្ឋាភិបាលទើបគាត់លើកដើម្បីជួយស្ដាប់តើដែរទេបាទអញ្ចឹងយើងក៏អត់ដឹងថាម៉េចដែរអាហ្នឹងតាមតែរឿងគាត់ទៅដល់ពេលថ្ងៃមួយនោះ
ក្នុងព្រឹត្តិការណ៍ថ្មីថ្មីនេះគឺរឿងបញ្ហាប៉េអឹមមីចាប់ផ្ដើមបើកយុទ្ធនាការបង្ក្រាបព្រៃឈើជាលើកទី2អញ្ចឹងប៉េអឹមគេមានចាប់ឈើចាប់អុកញ៉ាចាប់មេព្រៃចាប់ស្អីស្អីចឹងទៅជន់ល្មើសព្រៃឈើហ្នឹងហោហែរហូតដល់មានការដុតបំផ្លាញឡានដឹកឈើដល់អញ្ចឹងនៅក្នុងក្រុមហ្នឹងវាមានក្រុមរបស់ខ្ញុំហ្នឹងក្រុម Telegram របស់សភាពោប្រាក់ហ្នឹងវាកើតមានលោកម្នាក់គាត់ផ្កាយ2គាត់ឈ្មោះលោកយ៉ុងហ្នឹងគឺនៅក្នុងក្រុមរបស់សភាពោប្រាក់យើងដែរគាត់ក៏បោះវីដេអូដឹករថយន្តនោះឲ្យមកអង្គពោប្រាក់យើងដើម្បីយើងយកមូលដ្ឋានយើងមកផ្សាយស្ដាប់តើហ៎ដល់ពេលនោះគឺចែមសុកគាត់ចូលមកអនឡាញគាត់កលែកឃើញអាវីដេអូដុតឡាននឹងគាត់ក៏ស្រែកថាខ្លាអើយវាគ្មានបានការទេដុតឡានគេចេះកាចាស់ណែហើយចាប់បានតែអ្នកទូចតាចហ៎អាអ្នកធំធំក្រាក់ក្រាក់ស្អីស្អីហ្នឹងគាត់លើករឿងហ្នឹងគាត់ថាអត់បានការទេទង្វើដុតឡានទង្វើចោះបង្ក្រាបឈើរាល់ថ្ងៃនេះគឺជារឿងប្រជាពិធដែលប្រជាពលរដ្ឋខ្មែរទទួលយកអត់បានយ៉ាគាត់និយាយអញ្ចឹងទៅតាំងពីម៉ោង12អាទិត្យយប់នៅក្នុង Telegram ហ្នឹងហើយខ្ញុំក៏ដេកបាត់ទៅខ្ញុំក៏លឺគាត់ដែរតែខ្ញុំមិនតបមកគាត់ទេថាខ្ញុំក៏សើចហេហេណាដល់តែព្រឹកព្រលឹមឡើងនេះលោកយ៉ងហ្នឹងជាម្ចាស់វីដេអូហ្នឹងគាត់ងើបឡើងគាត់អោបមើល Telegram ដល់តែឃើញចេញសុកគេ reply លើអាហ្នឹងក៏កើតអតិភិបជាមួយនឹងគ្នាទៅយល់ទៅប៉ុណ្ណឹងដល់កើតអតិភិបទៅខ្ញុំក៏ងើបឡើងម៉ោង10ព្រឹកខ្ញុំវាតរម៉ោង1ម៉ោង2យូកាលុតម៉ោង3អាទិត្យបានដេកយើងម្ចាស់ហើយហើយដល់ភ្ញាក់ម៉ោង10ហ៎10ព្រឹកបាទភ្ញាក់ឡើងម៉ោង10ព្រឹកស្រស់ស្រូបអីនេះហើយហើយបានមួយទឹកមួយសម្អាតកាយយ៉ាហើយតោងទូរស័ព្ទមកបើក Telegram អូវាវទៅគឺគេជេរនេះប្រាប់គឺឃើញគេកំពុងតែជេរគ្នាគេជេរគ្នាហ្នឹងគឺតាំងពីព្រឹកដល់ម៉ោង7ម៉ោង8ទទួលខ្ញុំងឿមខ្ញុំជាអូសមើលអញជេរគ្នារឿងអីតែរឿងបញ្ហាក្លៅជេរសុកហ្នឹងឯងប្រតិជាគ្រូហ្នឹងគាត់ដាក់ការទីទៀននឹងធ្វើការប្រមាថទៅដល់អង្គភាពកងរាជវត្ថុជាតិនឹងថាជាធ្វើការងារដើម្បីប្រជាពិធដ្ឋហើយខាងប៉េអឹមនឹងគេមិនសុខចិត្តណាគេថាអ្វីដែលអង្គភាពរែងប៉េអឹមនឹងធ្វើទាំងបាមានមិនមែនប៉េអឹមនឹងចេះតែធ្វើដោយឯករាជ្យឬមួយក៏ឯកចិត្តទេវាតលតែមានការយល់ព្រមឬក៏មានការអនុញ្ញាតណាចង្អុលបង្ហាញពីប្រមុខរដ្ឋាភិបាលគឺជាពិសេសចង់និយាយថាដោយនាយករដ្ឋមន្ត្រីហ៊ុនសែនណាដូចជាមិនត្រូវលោកចែមសុកហ្នឹងណាតែរាជគ្រូហ្នឹងបើបើកការទីទានគាត់អញ្ចឹងទេក៏អត់សុខចិត្តទេណាអូខេពីដំបូងហ្នឹងគឺក្លៅចែមសុកហ្នឹងគាត់អត់ដឹងថាលោកយ៉ងហ្នឹងជាប៉េអឹមផ្កាយ2ទេព្រោះក្នុង Telegram ហ្នឹងវាដូចអាខោន Facebook ដែរគាត់លាក់រូបគាត់មានរូបចិនកញ្ចាស់មួយអញ្ចឹងទៅក៏អត់ពាក់សាក់ពាក់អីទេអញ្ចឹងទៅវាកងសំដីគ្រាដោយបរិជ្ជគ្រូហ្នឹងមើលងាយណាឬឬតានីមើលងាយលោកយ៉ងហ្នឹងថាឯងចេះស្អីអាក៏ដូចមកអាក្មេងសតលុកតលុនក្បាលពោះស្អុយដូចចិនកាប់ជ្រូកអញ្ចឹងចេញសុកហ្នឹងប្រមាថទៅលោកយ៉ងហ្នឹងដល់ខ្ញុំឃើញប្រមាថអញ្ចឹងទៅទៅខ្ញុំដើម្បីឲ្យវាឆាប់អស់អរិញការឆ្លោះគ្នាហ្នឹងណាខ្ញុំក៏បោះរូបថតរបស់លោកយ៉ងហ្នឹងឲ្យខ្ញុំប្រាប់ថាណែយ៉ងហ្នឹងផ្កាយ2 PM ហ៎ឯងសន្តានទៅក៏ឡៅទៅជែមសុកហ្នឹងក៏ទន់ភ្លន់ថាអូអញ្ចឹងអាម៉ែអើយឯងស្មានតែចិនកាប់ជូកអាវាយ៉ាអើស្អប់តទៅប៉ុណ្ណឹងនងអើយតែក្រោយពេលដែលរឿងហ្នឹងគឺវាមិនចប់ងាយទេជម្រាបប្រិយមិត្តឲ្យបានជ្រាបថាអង្គភាពកងរាជពុទ្ធហັດគេចង់បានឲ្យក្លៅជាមសុកហ្នឹងត្រូវចេះទទួលខុសត្រូវលើពាក្យរបស់គេរបស់គាត់
ถ้ามีอะไรนะยิ้มสักก็อัดผมปะก็อัดผมสำรอบสำรู้ให้ต้องบ่าให้ต้องแต่จ้องมันจบพระราชกรุบานเจาะกำหึงแต่งอ้อหมอกองปกปราชญ์ยังทักยมดิจินเน่จินเน่แกหายท่าจะจอดอ้อยอาลตัดดกำได้อ้อยไปอ้อมขังกอดไปตัดเจ็บไปตาตาไปอ้อมกิขังกอดตั้งบนวันนั้นกิขังกิตาไปขังเพชรกีไปอ้อมนั่งกึ่งกิขังเจนฟกนั่งตั้งปีเขี่ยมตอนเงือบไปเดยอกอะไรสมใหญ่ไปนั่งสตาร์ตตอนเหนือจังเรื่องนั้นเป็นการอาริพิบัตโต้ทั้งไงนี่ไอ้ทั้งไงนี่ไอ้นะไอ้เลยตอนแต่หอยยัยปีเรื่องเวียตมนวกเรียนในกลุ่มเทเลกราฟคลาวเจมส์สกนั้นกอดบ้ากลุ่มเทเลกราฟมุ้ยได้กอดสำหรับจัตตากอดชกเจนไลโซหอยกอดสำหรับชกเจนไลโซหอยกอดออกมีเรื่องไอ้ยัยที่ไรจีซัมนางซีก็กอดชกบากอดได้บรรทอบากาวีประหาขนมในกอดยกและท่าช่วยก่อสร้างปฏิจิตช่วยแก้ตมรือช่วยแก้ตมรงซีจมรือดอรัฐบาลอันนั้นกอดคล้ายแก่โลรัฐบาลมีการพรจะล้อมแต่เหลือกอดจำกอดบัดลายโซกอดแต่มาลองเมนแต่อดบอกว่ามีคืนมาระยะนี่คือบัดลายโซไปไหนสิทำไมดอกเปี๊ยกอดบัดลายโซนั่นไงกอดเตอร์สมงามบ้าជាក្រុមเทเลกราฟមួយបច្ចុប្បន្ននេះមានដល់2000អ្នកទៅហើយក្នុងក្រុមរបស់គាត់គឺជា big group បាទឯក្រុមអង្គប្រប្រាច់ខ្ញុំនេះបានតែ400អ្នកទេពួកខ្ញុំអត់បើកសេរីទេបាទដល់អញ្ចឹងដល់អញ្ចឹងខាងអង្គប្រប្រាច់នេះក៏ចូលទៅក្នុងជាមួយគ្នាអញ្ចឹងយើងមើលទស្សនវិជ្ជានៅក្នុងក្រុមរបស់ជេមសុកហ្នឹងគឺនៅតែបើកការវាយប្រហារមកលើរូបចម្បាក់ដែលជាខ្លាចាស់របស់គាត់អត់លោកថ្ងៃសោះឲ្យខ្ញុំមិនតបតទេមិនតបតទេណាមិនតបតជាមួយគាត់ទេហើយឥឡូវនេះខ្ញុំចង់ឲ្យបងប្អូនស្ដាប់យោបល់របស់ព្រះរាជគ្រូដែលជាអតីតខ្លារបស់ខ្ញុំបន្តិចសុំស្ដាប់អត់មានក្មេងណាបែបប្រដៅខ្ញុំបានទេណាដោយក្មួយអៀបផ្សេងគាត់និយាយហ្នឹងខ្ញុំសន្យាថាបញ្យលគាត់តាមពិតគាត់ដឹងហើយប៉ុន្តែគាត់អាគាត់អឺកញ្ចូនក្មួយអៀបផ្សេងគាត់អឺកញ្ចូនគាត់ក៏ចង់ចាញ់មកនិយាយអីប្រដៅចាស់អីបើឯងមិនដឹងទេក៏មាត់អាកូនណាពូយកយល់ទេបានប្រាប់ថាពូឬអ៊ំចាំបញ្យលហើយម្នាក់ទៀតមិញហ្នឹងនេះម្នាក់ទៀតមិញហ្នឹងមើលឈ្មោះរំលងមិញហ្នឹងណាមិញយ៉ាងនួនបើអាយុប្រហែលខ្ញុំគួរណាស់យល់កុំមកផ្ទះខ្ញុំទៅគ្រប់ខ្ញុំបងសុខសប្បាយឃើញស្ងាត់ស្ងៀមខ្ញុំអត្រេកអចេះមួយចេះមួយតែមិញឯងឯងកុំសើចឆ្លើយកាយតម្រូវខ្លួនឯងចូលផ្ទះខ្ញុំគ្រប់ខ្ញុំណាចង់សាក់ប្រមាណផ្កាយប្រមាណដល់ទៅឲ្យតម្លៃខ្ញុំណានេះគឺជាការអប់រំដែលខ្ញុំទទួលក្នុងវប្បធម៌សង្គមសួស្តីសួស្តីមេងអៀងនួនសួស្តីអេបសេងណាក្មេងអត់ប្រដៅខ្ញុំបានទេនៅក្នុងករណីនេះណាតែខ្ញុំយកយល់ឃើញក្មួយអេបសេងគាត់និយាយខ្ញុំយកយល់ហើយមេងអៀងនួនក៏អត់ប្រដៅខ្ញុំបានដែរខ្ញុំមានសតិគ្រប់គ្រាន់ដឹងខុសដឹងត្រូវណាបញ្ហានេះអត់មានគ្រូបាអាចារ្យណាមកធ្វើចៅក្រមវិនិច្ឆ័យបានទេដូច្នេះខ្ញុំយកយល់ទេដែលខ្ញុំមិនឆ្លើយឆ្លងណាតែបើចង់ថែមខ្ញុំដេញចាញ់ពីបន្ទប់ខ្ញុំទុកពេលឲ្យ5នាទីឬ10នាទីដើម្បីកែតម្រូវខ្លួនឯងក្រុមជេមសុកនេះគឺខ្ញុំអ្នកកាន់កាប់
đôi nơi tẹt nhom và trôi nơi tẹt và trôi mà tẹt nhom này dễ cột rúp nhom chưa mà chặt tẹt com lai khai nhom dục dồi ao và là lai khai thạc khmer và đá rư cột khmer trong mà và đá nhom ấy tăng ngà niềng ai dạ nhớ lấy của nhom thông đằng đây máu từ tua cao ập lúng tập tẹt nhom thời chơi cột rúp nhom mình chăng nhom xong phải tụt pê ao pra mà nốt từ đọc nốt cai từ đầu bịa từ đây luôn Ok. Bong phôn yul tha cha rắc rà bó. Phải rít cha kru đi. Giang bạch đài. Quát bác group telegram mối prom môl. Nơi dụ vị chun chi chra. Group chùm rộ. Miên si ân lập phi gà nơi không lúc. Miên ân lì phi gà nơi không lúc. Còn tại ân lì phi tớ bán quát bọc chạy ở linh hái. Cứ phía chran cứ si phì phì. Phía chẳng cứ giúp về chân CPP đã còn bông tài từ ổng quý đắp ca tết nà ở bọc lao trên sọc tại không lộ có miễn sạc căm về chân ở bọc CPP mà chẳng nốn nô chúng ta có tư nâng dụ bó rồi bọc và rê chì cừu quát có to su mà tệ có bật tài ព្រះរាជគ្រូមិនអនុញ្ញាតឲ្យអ្នកណាតស៊ូមតិប្រឆាំងជាមួយនឹងយោបល់ឬការយល់ដឹងនឹងការចេះដឹងរបស់គាត់សោះឡើយនេះគឺជាបទវិន័យរបស់ក្រុមគាត់ស្ដាប់តើទេវាអត់ខុសពីគាត់លេងឡៃសូអ្នកលេងឡៃសូព្រះរាជគ្រូនេះ ឲ្យ តែ ប្រទេស អាណា មួយ ដែល ចូល ទៅ ខមមិន ប្រេះ ផ្ដាស់ ដាក់ គាត់ គាត់ ប្រើ ម្រាម ដៃ គាត់ ប៉ាក់ ប្លុក គេ ចោល បាត់ មែន ដែរ ទេ អញ្ចឹង ខ្ញុំ សូម អនុញ្ញាត ឲ្យ បងប្អូន គ្រាន់ តែ យើង ធ្វើ ការ ប្រៀប ធៀប អំពី ចរិត របស់ ខ្មែរ ដែល ជា អតីត ខ្មែរ ប្រឆាំង ខ្ញុំ បាន រៀបរាប់ ពី ប្រវត្តិ របស់ គាត់ តាំង ពី ដើម ទី មក ហើយ ថា គាត់ គឺ ជា អតីត ជា អតីត កាល របស់ គាត់ គឺ CNRP ដល់ ឆ្អិន ឆ្អែត ចរិត នេះ គឺ នៅ តែ មិន ចោល ហ៎ ស្ដាប់ តន ដែរ ទី ចរិត នេះ គាត់ នៅ តែ អត់ ចោល ហ៎ អត់ ចោល ទេ បាទ អត់ ចោល រឿង អី អត់ cháu ông lực biếp rách cả rốt nấu lơ protest ở đây ốt thả khuôn anh chiến nét pro chia thấp ở tay bà vẹ là vô bài khá nông bằng tốt rồi bà quát miên sơ côn pi bò nẹ quát thả bằng tốt đi chiến bằng tốt pro chia thấp ở tay tái ham chùm tỏ bà phép bằng sát tốt pê pram để tì giang dụ đọc để tì anh đánh qua lại chênh khóc bí group sở phí ông Phúc Bài dương ông Phúc Bài đã bỏ dương miên chả rắc mình chẳng thị ông Phúc Bài đã bỏ dương chôm nốt nà đại dương mình chê dương dương mình đọc khi ông sạch xu bằng bồn liềm mẹ đại thị còn ta chứ mua bạc buôn em anh em hộp bạc bí ấy bạc bí tiết châm bạc đăng nhằm plek chân nhằm xua chân châm đắc luôn giang tiếp chứ mua nó bằng bồn châm ạ tăng luôn chìa bà rì chì cừu tê sạp toàn ạ ní hời đại dương trong thì dễ thả đối khmói kèm lấy con thì dễ xong là xí thảm ảnh khmói kèm lấy đại kia chắc tốc tha chế nẹ vi phía nè vô bài xâm đầy mía khmói kèm lấy ba thì dễ thả xong ràng xí đi bà sân chị bàn thơ chia nè vô rạp mần trầy cứ bách ca chiên lúc hồn sen mùi rơi đo thật tiệt chẳng dương mơ khơi chả rắc bách ca rộ bò và rì chì cừu ăn đi đối kia chỉ mỗi xong ràng xí đại ăn bố ràng xí cứ chia ạ tay tạp ca ràng xí cứ chia ạ
đất và thiên là bọc quạt. Chẳng chả rắc ràng xí gặp lại cả đây. Bọn bọn chô tự phê ràng xí thân. Áo ta hiên cầm mắn bạch chắc chả môi năng ràng xí cứ kìm lọc cháu lại. Cứ kìm lọc cháu lại. Bởi công sạc khá mà sao ấy mà này. Mà tế bởi khang bởi à gì sẽ rấy bọn bọn chô lại. Lọc tích. Khơi mục ta khăn cho ván bán em vì lọc cháu luôn. Sắp toàn để họp. Ok. Ai lấy đi trong trang ai play mà sắp vô bỏ. Nha. Sắp vô bỏ rồi bỏ. Play mà mất mà nè. Đại quát nơi khăn ông group rồi bỏ cho em sắp này. Đại quát chia sắp trái tì. Quát áp chế lên sấy. Chân nạp cho đồn tế. Tại quát chia sẻ mà chất hơn cái phụng phía châu ta sắp trên sốc nó không group telegram nó quát tàu kì. Quát nó sốc về em. Chia sẻ trái gì. Nó sốc về em. Quát sẵn lăng căng nơi phía để quát châu ta ẩn quý sắp nó không group trên sốc nó. Đôi chân này. Đàm bây ai bây mất tầng ọc này ọc ca sang sảy. Tha ta nề ri mà nè. Đại tử buôn sòng gom sạp chêm sốc. Khăn nông bằng túc rồi bỏ chêm sốc. Ta quát chắc ở rõm đôi mà đạch đài. Xong sạp tầng ọc này. Ông ra chân tộc nhắn thay đấy. Chắc đây chân giống chân. Phà nó ở đây đó. Ở đây hay. Giá chân khơi. Còn vậy đông rồi bảo là sạch hoạt tầm không tổ. Lúc mà dựa rồi mình trai rồi bảo là hoặc không được chương được ấy hay. Khiêm đê sẽ bắt được, nhưng con nó lâu đây chứ con chỉ nãy nướng á, chỉ nãy nó hay, hay nướng. Nướng nhưng mà nó lâu hay bà anh chắc nó không khiêm được bà nó không á, đó không? Ừ, ừ. Ừ, để chơi cái đẹp đại chân á, nhá, hay. Hai chân trọng hư vẫn khóa á, con gây nương chở nó khiêm tâm. Con có sẽ được tham được xâm dựng nhịp. Ta ấy, ấy, nó bị bom chẳng là bởi dung. Ây rồng chuôn rồng ây ây na chung tạm mấy nhân hay chung tạm tới mình chăm sóc ở chở cho ở cả anh khoa quần gây ở chở cho rồng hay cho mình thư ơi kìa mình thư trong chả ơi rồi thật thì ba sọc ngon ấy chấm ở ngon ấy chấm áo đó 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 ây ây khiếm bà đoàn chết đó không chung bà đoàn được bông đưa qua tới khiếm gọi là xong con tạo bông. Bà giặc xuống anh chăng chết bông nên bà tị nó không bà tị anh chăng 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 quan trọng bông kháng á lắm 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 thầy thầy cha anh vừa chân sốc lắm quá khám anh của anh á hồi con bà kẻ bà tị anh quá chăm cả lắp chạc tam chất quân như bà anh nhìn bà xa chứ không bà anh nhìn bà xa xa chăng nó không bà tị chăng nó cũng chú bà Campuchia chăng tự chân được bó chăng tự nhìn ca phòng bà giặc ấy chăng bà anh nhìn bà xa lỗ lỗ thầy. Chân chồng ấy chọc bạc bánh tăng chọc nó ăn còn lần nè, còn lần bà bị nó. Anh khiếm những chuyện cho chân chồng ấy chứ. Thầy, thầy chồng chuyện cảnh đau ấy thật ấy. Anh khoan chân anh, một bàn anh chân ấy. Một bác chồng chui khóa, con mình tên anh bác khóa đó là nó có chui bàn ó. Nhưng mà kẻ như mình ai chui bàn đồ mà thế, nên bác kẻ bàn cà ấy. Nhưng bàn cà thế. Nhạc nông kẻ mang cái chui xua mến đó hả? Nó bóng. Thầy. Chá dương đang kẻ kẻ dương chăm được kẻ thôi lô la lô la. Dương bắt tay chân dương trong nước chơi mà nên đâu nước chơi mà lưu. Anh dân mà mới kiếm. Người dưới chân tộc mắt mình xòa thế. Thầy. Thầy nào con. Mình lên mà liên tìm liên vô con lưu. Thầy của bạn mà cái mánh con dây ấy khó thế. Họ con dạy bông bám á. Anh con ăn nước của ta lúc ở ấy. Thầy thì khai đi. Thả ở tù đồng mấy cái, còn lướt cái, còn lướt, còn vay, còn thuốc bông, đúng không? Bông khăn của anh, còn thuốc hàn xà. Thả bạc của cô mà ấy, còn dưới cái bác, cái clip cô của má ấy, lưu tình dây mà ngào chốc ấy, đúng không? Ngọc chốc ấy. Thầy, thầy, khiếu mà lắp đoán, nhưng mà lắm thầy. Có thơ là mấy cái, đoán nên cũng khó á. Cũng ơi, có thả cả mơ. Đấy, từng đây, vì là bạc của cô nâng, trong tạc cái tàn mấy đứng. Quang khai tạp cam lúc tu đi nâng chẳng mơ. Quang tạm mơ của tụi đây mà dựa nâng nhìn.
មានយោបល់មើលវាអត់អីព្រោះថាអត់អីចឹងណាបងស្ដាប់បងនិយាយបងបងស្ដាប់ហើយបងខ្ញុំលើកកន្លែងចំណុចខ្លះគាត់និយាយខុសមែនទេណាគាត់អូឡាបងនិយាយខុសមែនទេណាចឹងចុកបងហើយកន្លែងខ្លះគាត់អូខ្ញុំភ្លេចហើយបងមិនបាយខ្ញុំភ្លេចគាត់កន្លែងសំខាន់សំខាន់មកជំនាញបងអូខ្ញុំហើយខ្ញុំនឹងចំណុចមួយខ្ញុំឡងគាត់និយាយយូរឆ្នាំហើយគាត់នៅប៉ារីសនៅប្រទេសហ្នឹងគាត់នៅឆ្ងាយគាត់នៅខេត្តហើយគាត់ជាប្រុសខ្ញុំថាគាត់ថាអមេរិកណាជំនាញណាអ្នកដល់តែឈានទីទៅគេតុងតុយទេអមេរិកហ្នឹងជំនាញមែនតើគាត់ស្អប់ហ่ะគាត់ថាចាំឲ្យខ្ញុំជាឆ្ងល់ក្នុងដំណងខ្ញុំអត់ដែលស្ដាប់នយោបាយទេណាបងណាបងចាហើយចាគាត់ជានិយាយចឹងតែដល់មួយខ្ញុំគាត់យើងចេះដឹងច្រើនព្រោះគាត់ចាស់ណាបងណាគាត់អាយុជាង60ហើយតែជិត70ហើយណាគាត់ថាអមេរិកជំនាញហ្នឹងឯងដល់តែឈានទីគេបានតុងតិចទៅហើយគេបានតុងតិចទៅហើយអារៀងទីនេះគាត់ជំនាញដែរអីវានៅតែប្រាំងព្រោះគេឃើញគេបានព្រោះគេនិចូលទៅឆាយឆៅគេអីចាំមកយកប្រាក់ប្រាប់អាណាគេឲ្យហើយហើយគាត់ថានិយាយចឹងខ្ញុំជាស្ដាប់គាត់ហើយឥឡូវគាត់ខ្ញុំជាស្ដាប់គាត់និយាយចាប់ដឹងនិយាយដែរដល់ឥឡូវខ្ញុំស្ដាប់ទៅគាត់និយាយត្រូវទៅបងគាត់និយាយត្រូវទៅបងណាបងណាបងហើយចាគាត់ថាមិនកាច់ដល់ទៅឈានទៀងគេអីអីចឹងគាត់និយាយចឹងហើយខ្ញុំជាឆ្លើយឲ្យមានដែរហើយនេះហើយគាត់ថាបងឯងហ្នឹងថាអ្នកនឹងក្រៅញៀមក្បាលអមេរិកអីអីឲ្យវាដល់ឥឡូវវារួមទុបបដៃទឹកអីគាត់រួមទុបបដៃទឹកអីចឹងចប់ហ្នឹងគាត់ថាគាត់លៀតស្រួលហើយខែមកអើយហែងទៅណាគាត់ចង់យ៉ាងមិនគឺហែងហ្នឹងឯណាអ្នកយូរអីថាបងឯងណាអើយអីនិយាយអីមិនចឹងគេនិយាយទុំទៅគេនិយាយមកគាត់ម្នាក់មកប៉ាតង្វក់អីណាថាគេអីអមឯងនឹងមានអ្នកទៅក្រៅអីពេលប្រាក់នេះមិនទីខាច់ដល់មកទៅដែរប៉ុន្តែគាត់នឹងជើពេកហើយខ្ញុំប្រាប់ទៅនឹងជើណាបងណាបងបាទបាទបាទហើយគាត់នឹងអត់ទៅជាដែរបងឯងយ៉ាងណាមានប្រសាថាខ្ញុំនៅត្រឡប់អានស្វាគមន៍អញ្ចឹងមិនចូលមកអីណាដដែលអញ្ចឹងខ្ញុំគ្មាននេះទេឲ្យបងឯងរហូតមានប្រសាថាថាជាអារម្មណ៍មកមកហ្នឹងជាមួយជាខ្ញុំគិតថាអីទុកអារម្មណ៍មិនជាប់អីអញ្ចឹងមានតិចតែឲ្យកុំបកាយបកាន់គាត់អីបែរមានប្រសាអញ្ចឹងខ្ញុំយើងឃ្លីបហ្នឹងឲ្យខ្ញុំនៅទៅស្វាគមន៍អីចឹងទៅជិះទៅអូនៅទៅបតោហើយគេនៅទៅបតោអីណាអូចាប់តែអានឹងនឹងនិយាយគាត់អីមិនបានទេហើយឲ្យអាចដាក់ជំគុំឲ្យជិះសុខក៏ដាក់រកណាបងណាបងចាអើបងបាទបាទបាទពួកខ្ញុំឃើញគាត់ជាមួយគ្នាផ្សេងគឺគាត់ឆាប់ទៅជាបាទមកជាមួយគាត់អាចទៅជាទេខ្ញុំមើលទៅខ្ញុំគិតអានេះខ្ញុំលំងណាស់ទេណាបងខ្ញុំមិនរៀនទៅជ្រៅជ្រះទេបើខ្ញុំគិតទៅខ្ញុំថាគាត់ចំណែនងចំណែនមែនទេណាបើថាវាវាចាញ់ឃ្លីបចាំបានល្បីឲ្យវាល្បីទៅអីណាខ្លាំងអីទៅខ្ញុំត្រាស់ខ្ញុំព្រិចហើយណាបងខ្ញុំកាន់ខ្ញុំនិយាយខំពីទូកុំប្រកាន់ហើយខ្ញុំត្រាស់ទៅទៅទៅទីចំណែនចង់កាច់ងងអញ្ចឹងតែទីនៅក្នុងប្រទេសអញមិនយកបកាយយើងទៅលោកខ្មែរជួយទៅក៏មិនយកនៅក្រៅហ្នឹងយកមកស្អីណាលោកយកអញ្ចឹងខ្លួនម្នាក់ស្អាតតាមកឆ្នាំណាហ្នឹងខ្លួនម្នាក់សំខាន់មែនទែនអីមកលោកជើងអីអីណាអូលោកគេគាត់តែគេគាត់តាអាយយើងនឹងនៅក្រៅប្រទេសយើងជួយយ៉ាងណាទៅបងគ្នានៅក្នុងប្រទេសគ្នាប្រហែលណាណាបងណាបងណាខ្ញុំនឹងយ៉ាងខ្ញុំជួយចាប់ហ្នឹងតែឯងអាមេតតែទេនោះប្រហែលជាគាត់ប្រហែលជាគាត់ចំណែននឹងខ្ញុំឬសម្ដេចនយុគគាត់លើកឈ្មោះខ្ញុំនៅប្រទេសស្វីសថ្ងៃមុនដល់តែឡាបងអត់ទេបងខ្ញុំខ្ញុំកាត់ប្រសាទងខ្ញុំតែនឹងជាយុបខ្ញុំទៅខំបានខ្ញុំឲ្យខ្ញុំជួយក្បាច់ទេខ្ញុំមិនថាខ្ញុំទៅទៀតប៉ុន្តែខ្ញុំយល់ថាគាត់ចំណែនងខ្ញុំយល់ថាចាំគ្រូគាត់តែយកមកដាក់ចំណងគាត់ទៅផៅផងចៅថាអឺខាងខ្លាញ់ណាឆ្លាតាអីអីអូកុំទៅខ្ញុំមើលមិននេះទេបើដល់ខ្ញុំធ្លាប់និយាយជាមួយប្រមាណគាត់ឆ្លាតណានៅក្នុងខ្មែរគាត់ឆ្លាតណាហើយលុយកាក់គាត់អីហូគាត់មិនខ្វះទេអីគាត់ឆ្លាតតែមិនគាត់ដែលសុំទៅសារអីទៅយល់ចូលអញ្ចឹងខ្ញុំនឹងចូលខ្ញុំទៅអញ្ចឹងសុំនិយាយទៅហើយខ្ញុំប្រាប់ពួកម៉ាក់ខ្ញុំដែរ
nhóm xa mong khăn rồi anh gặp xa á, nhóm xa từng đấy đó, nhóm xa từng ố. Từng đấy mà anh không nhóm khó đấy, anh bị phía ấy hay là anh bị phía thái. Anh bị phía nó chắc là được đó ra. Ơ, của ả đi ăn ti nó, của ả phải chan nó. Vậy kìa, mấy vậy kìa cho lệ để mong anh được kìa ngọt. Tại chan ấy mong anh được kìa ngọt. Mà anh lấy chăng mà nơi tao có phía kê ấy. Ố, mà anh nó không, không được. Mà anh lấy chừng chưa được đó nha, mình chưa không cho anh ta. សំឡេងរបស់បងស្រីម្នាក់នៅប្រទេសបារាំងគាត់សងំស្ដាប់នៅក្នុងគ្រុបនោះដែរខ្ញុំអត់ដឹងថាគាត់ដឹងសម្រាប់គាត់ខលមកមុនពេលយើងចេញឡាយសូហ្នឹងបាទប្រហែលជាម៉ោង 4 រសៀលថ្ងៃហ្នឹងគាត់ខលមកគាត់ទ្រាំមិនបានគាត់ថាខ្ញុំទ្រាំបានទេសុំជំរាបបងឯងឲ្យត្រង់ណាអញ្ចឹងអ្វីដែលគាត់បាយតម្លៃចឹងបាទបានចំណុចដែលយើងចាប់អារម្មណ៍ គឺគាត់ព្រួយអំពីក្រែងលោកខ្ញុំត្រូវគេចាប់ដាក់គុកពីព្រោះខ្ញុំរស់នៅក្នុងប្រទេសហើយនៅក្នុងក្រុម Telegram ហ្នឹងខ្លើចេនសុកមួយម៉ាត់ណាក៏សម្ដេចនាយករដ្ឋមន្ត្រីមួយម៉ាត់ណាក៏សម្ដេចហ៊ុនសែនគាត់យកសម្ដេចហ៊ុនសែនគឺទៅពាក់បាទទឹកកតបរបស់គាត់ដើម្បីបន្លាចគេទាំងឡាយទាំងពួង ដូច្នេះធ្វើឲ្យគាត់មានការព្រួយបារម្ភទី 1 ជែមសុកគាត់ថាខាន់សវណ្ណឃាត់វាមិនឈ្នះប្រាប់វាថាមិនឲ្យវាយសាំងស៊ីវានៅតែវាយតើខាន់សវណ្ណនឹងជានារណាបានជាប្រឹងលើកដំកើងសំរាំងស៊ីម្លេះនេះគាត់ចង់ចោទថាខ្ញុំជាអ្នកលើកដំកើង ខ្ញុំជាអ្នកប្រម៉ូតខ្ញុំជាអ្នករុញឲ្យសំរាំងស៊ីដែលវាសាបសូនទៅហើយនោះឲ្យវាល្បីឡើងវិញអញ្ចឹងគាត់ចោតមកខ្ញុំហ្នឹងគាត់ដាក់សំណួរនៅក្នុង group Telegram ថាគាត់សង្ស័យថាខ្ញុំហ្នឹងគឺជាមនុស្សរបស់សំរាំងស៊ីនេះគឺជាការចោតប្រកាន់ 1 ចោតប្រកាន់ 1 ទៀតព្រះរាជជាគ្រូនេះ គាត់បានស្រែកនៅក្នុង group Telegram របស់គាត់មុនពេលដែលគាត់បានប្លុកគាត់ចេញរុញ Telegram ខ្ញុំចេញណាគឺខ្ញុំទៅស្ដាប់នៅហ្នឹង Telegram របស់ខ្ញុំនិយាយត្រង់ទៅប្រាប់ខ្លាចចេញសុខឲ្យដឹងនៅក្នុងហ្នឹងខ្ញុំមាន Telegram របស់ខ្ញុំ 5 សម្ងំតែក្នុងហ្នឹងឥឡូវគាត់ដេញខ្ញុំចេញអស់ 2 ហើយ
bà ở quân bằng hôn sinh ní có thà chụp này dây chung chém sóc tiệt tư nhóm mình đeo chô chất xâm đây chém sóc sóc ô ở quân thì miệp xô bong hay sóc sạch bài chìa tiên á ôi khàn khởi bong cầm mân khăn ông ông phục rạch dương dù hơi lưu thà bong miền phanh hà nè bệt mình ai mơ tu sạp phong hay prăng mau cầm mân bàn mà khlia ở quân á mà bây mất mà nó cứ chìa phong sợi bằng cất rồi bó xâm lạnh vô răm trầy luộc tam tan ăn thuộc lại dương cứ mình đây luộc ngay đi ta đó là Amrik đây và còn ta mơ đây là đó là si chứ và ta đó là rap bisa đứa tiếp của con thiên bà phép thắp bóng đó là rap bisa đứa tiếp tại nơi tạm mơ bộ này nhé ai ta châu nó cái lại miền bài phái còn bà bờ và con đã bỏ nó đôi chân này bà riêng chỉ cừu ở lấy bóng xây của ta hám mình áo dương lướt chú mua chém sóc tiệt tiền chống khiom sông sầm rách thá chúc hai chim một chém sóc hai quát thá bảy ri chục cù tại quát hai chim vĩnh hai à ba sầm cung à ba xa à dương từ tu vô tới nát bộ dương về thương bách dương về lúc mai nó không sóc dương về mình cũng phu đôi chỗ đông một đám rồi kỳ tì ok đôi chỗ này tí pì quát đã ca cho bạc cắn mà lỡ rụp kiểm bát này thả nhóm đi cứ chuyển nét khô sản á bà cố bà cả bà buôn ai bà chia bà rạc máy lực nế tự đất sở than tốt ẩm rịch tờ chè quát như vậy không tên là rám quát như vậy chẳng quát nâng phơ rồi bài ca tờ rạc thả bà ẩm rịch nâng tới sự thàn tụt ẩm rách đầm bay đặt chứ một nhóm khăn ông bỏ ọp khám ai ưu mùi bên là đại nhóm chênh tới Canada rư có tới sự thàn ẩm rách nhóm nâng tới sẽ mắt tất cả chắc luôn khi ông hỏi chẳng hỏi bàn chìa bọn sợi nâng quạt đặt ca bùi bà rõm ông bí sẽ bắt tập hiếp rồi bó khi ông bàn ắt ấy tì mỗi tiền chẳng nói đi dương chẳng xua tờ bây giờ mất ta miền đại lưu ăn bộ phái là bỏ dương bán bỏ bùn bóng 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 chia bó rắc mẹ ai lớp nha tờ thơ bát tờ cam đốc sở than tốt ảm rách đại rồi tì à tì dương mạnh đại sao mẹ này dương mạnh đại tì dương miền trăm tài lớp nha này dây thà xong bằng cách xa khăn ông Facebook bằng hóa chênh ở cực kia là bấy bằng hai âm pi chăn tệ là bọc luôn thả mân con trôn nâng sạch đây thay ca là bọc sáng tụt ẩm rách bảo bản năng miền chúng ta tui qua thật khi bất tiết bán bằng phố mà hai chân ai thơ nhắc và chăng cho môi nâng sạch thay tụt ẩm rách cứ miền tại bảo ai khi nhóm tôi bỏ bốn bóng ôn tại đốt tổ than tụt đầm rách ớt tì tại bà khi nhóm miên lớp bà xa rồi bó sẵn đánh vô rớt mình trầy thả lúc mình chẳng khơi tổ than tụt đầm rách bàn trời bà chia bà rớt khám mẹ tại đốt đầm phai mà đoàn tiết ảnh năng miên không được tuồn tại sẵn đánh lúc ớt bàn than lúc đằng tên đốt tê lúc than lúc ớt chẳng khơi bất tế ca chắc sẵn năm bà bọn phẩm buồn rơi hốc sụp buồn lãng vinh lời anh đang khiêm từ tôi sỏi, thay anh đang chia sẻ đây là bao phần mốc ra tha thì bạn chia chấm ho ca tu được bao lâu, chia lương được bao lâu, mẹ này, ok, được chắc chấm kết tác chấm áp bán, phần bớt là mấy khâu chấm áp, đại trứ, ai đừng tới xem mắt tay cây ti công rồng pin nhưng mà chặt luôn khi ông bị bọt khi ông nhung nhung bằng co trở lá cho lông sừng cốm, đòi xa ta chém sập lưng quạt an sai quạt, sập ta sừng bệnh dụi ná, nó khi ông nhung kết tha mình thấy sừng bệnh dụi luôn. Có chế bàn chay ở vậy là khóc nâng ở vậy đá trở lại hơi sao mắt ta cách môn là kia chặt luôn khăn sao bàn nâng vô tao vậy khó đặt cốc có kế bên đất mưa ong hết mưa po tang video cho miền toàn lục bên anh ở đó ta vô mà play chặt bờ lăng bên tây tại đi cứ chơi chết tao na ác cọ đó bố bè riết chữ cừu bè riết chữ cừu ấy bè riết chữ cừu an ấy nóng mũi tiền bà rê chữ cừu bàn bôn ở trong group telegram lúc bàn thang thiết thả
គាត់ថាចេះគាត់ថាអូគាត់ថាបើសិនជាមានសង្គ្រាមកើតឡើងរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាម្ដងទៀតគាត់នឹងឈរខាងសហរដ្ឋអាមេរិកហ៎ក៏និយាយចឹងហើយខ្ញុំក៏អង្គុយតែស្ដាប់សងំស្ដាប់ហើយខ្ញុំចេះតែគិតថាអោខ្មែរហើយហើយមានខ្មែរនៅអាមេរិកច្រើនណាស់ថាយើងអត់ដឹងថាគាត់មានការលំបាកយ៉ាងណាយើងក៏អត់ដឹងតែគាត់លើកអញ្ចឹងបើសិនជាមានសង្គ្រាមផ្ទុះឡើងរវាងអាមេរិកនិងកម្ពុជាម្ដងទៀតព្រះរាជគ្រូមិនឈរខាងខ្មែរទេព្រះរាជគ្រូត្រូវតែឈរខាងអាមេរិកនេះគឺជាពាក្យពិតរបស់គាត់ហើយនៅមានពាក្យមួយទៀតដែលគាត់ពោលឡើងនៅក្នុងក្រុម Telegram របស់គាត់គឺគាត់ថាគាត់សំពងហ៊ុនសែនដើម្បីជួយហ៊ុនសែនគាត់និយាយចឹងបានន័យថាម៉េចសម្រាយឲ្យងាយស្ដាប់គឺគាត់ចង់និយាយថាគាត់នឹងជួយទីទៀនជួយកែលម្អរបៀបដឹកនាំរបស់រាជការទីក្រុងភ្នំពេញដើម្បីជួយសម្ដេចនាយករដ្ឋមន្ត្រីអញ្ចឹងពាក្យដែលគេនិយាយមានប្រិមិត្តម្នាក់គាត់និយាយឡើងគាត់ថាគ្រប់គ្រងឲ្យបងជឿនសុខបន្តយុទ្ធនាការសំពងហ៊ុនសែនដើម្បីជួយហ៊ុនសែនប្រិមិត្តក្នុងក្រុមរបស់គាត់ហ្នឹងហើយអញ្ចឹងជឿនសុខក៏ reply ទៅវិញថាអូខេគាត់គ្រប់គ្រងគាត់នឹងធ្វើបញ្ហានេះជារៀងរហូតធ្វើរហូតតតែរដ្ឋាភិបាលខ្មែរយើងដល់តតែសង្គមខ្មែរនឹងបានល្អអូខេនេះយើងគ្រាន់តែចង់ជម្រាបការពិតណាដល់បងប្អូនជនរួមជាតិទាំងអស់គ្នាសូមកុំឲ្យឆ្ងល់ថាហេតុអីបានជាបាត់ James Sock ពី Facebook ហើយយើងសង្ឃឹមថា James Sock នឹងឡើងមកធ្វើ live show ក្នុង Facebook សារជាថ្មីម្ដងទៀតពីព្រោះប្រហែលថ្ងៃមុននោះ4 10ថ្ងៃមុននោះគាត់បានស្ទុះចេញមកធ្វើ2ដង2ថ្ងៃជាប់គ្នាដោយសារតែគាត់ចង់ប្រយុទ្ធជាមួយនឹងក្មួយក្មួយ LDP ក៏ប៉ុន្តែដោយវងខ្ញុំប្រើពាក្យវងស្រមោចដែលចេះរួមសាមគ្គីគ្នាដល់ល្អខ្ញុំលើកមេដាយឲ្យក្មួយក្មួយ LDPបានចូលរួមទៅខមមិនជេព្រះរាជគ្រូយ៉ាងចាស់ដៃទាំងពីរសូចង់បញ្ចប់ព្រះរាជគ្រូក៏សម្រេចចិត្តចូលទៅក្នុងបន្ទប់របស់គាត់វិញមិនហ៊ានចេញឡាយសូទេតែយើងសង្ឃឹមថាព្រះរាជគ្រូបើចេញឡាយសូមកតើនិយាយរឿងអីតើនិយាយរឿងអីព្រះរាជគ្រូមិនវាយសំនាងស៊ី1ព្រះរាជគ្រូកំពុងតែអត់ហ៊ាននិយាយពីរឿងបញ្ហាជួយរដ្ឋាភិបាលទៀតទេខ្លាចរដ្ឋាភិបាលយល់ច្រឡំអញ្ចឹងមានប្រធានបទអីដែលត្រូវព្រះរាជគ្រូលើកឡើងក្នុងឡាយសូអញ្ចឹងយើងសង្ឃឹមថាអាចមាននៅសល់2ប្រធានបទទេដែលព្រះរាជគ្រូត្រូវលើកឡើងក្នុងឡាយសូទី1គឺចេញមកជេរប្រមាថអង្គប្រុសប្រាជ្ញទី2គឺចេញមកជេរកងទ័ព LDP នេះ2ហ្នឹងអានេះជាការរំពឹងទុករបស់យើងអូខេខ្ញុំចង់ជម្រាបប្រិយមិត្តឲ្យបានជ្រាបត្រឹមប៉ុណ្ណឹងដោយសារតែពេលវេលារបស់យើងតាមប៉ុតយើងបាត់កូនប្រធានបទមួយទួចដើម្បីឆ្លើយតបជាមួយនឹងអាម៉ាស៊ីរាំងស៊ីអាម៉ាស៊ីរាំងស៊ីគឺវាបានផុសចេញក្នុងថ្ងៃម្សិលមិញវាលើកអេចអូចាក់ចូចពីករណីថាហ៊ីបិនហៀងមានបងប្អូនណាបានដឹងថាសំរាំងស៊ីបានប្រើរូបប្រមົນចាស់យ៉ាងគំរូគឺបំបែកបំបាក់កម្លាំងហ៊ីបិនហៀងជាមួយនឹងសម្ដេចនាយកដែរឬទេ
สมโตบาขยมมันเจบริจครูไอเต้บานกายให้กอดจีเรื่องระบายกอดนะเมียนบองโอนนะดังได้อัดถ่าเรียงซีบานบ้ามวยตมปอสอเซอัตบัดมวยผมปอเมียนในถ่าไอเลิกดิฮีบันเฮียงกำปองแต่เรียบจำนักลวนเจงปีลูกนี่ยอดรัฐมนตรีฮอนไซน์อากระจูเจียดเปย์ไฮอามาซีเรียงซีเอ้ยขมิ้นประเจียประรักมาไอ้นาเตจืออามาซีไอเตวิเจตแต่ใส่ดำใบดอลตึกสันซำดอลสกัมมาจนตัวบีใต้ปนักยืงมันไอบำเพลิดบ้านนาการบ่อสายเลือประเทศตะบัดแรงสีบาดลายส้มจุ่มรีบปริจิกรูปริจิกรูไอ้ขังก็ขังเต่าแมนมุกเลยไม้อันเจไอ้เก้ปริจิกรูไอ้มันเลือกเรื่องแรงสีมันเลือกให้เต่ายืงเลือกเธอกี่ล้อไอ้อัวฮะเธอกี่ล้อไอ้อัวบ้าวิ่งเลือกป้อนเหมือนสักแต่งจังจังไงให้เอาเยอะได้เงียบมันต่อต่อจะมวยน่าแรงสิมันบานเต้าวิอัดบานเยอะเนี่ยยุลเยอะเนี่ยดังอัดงุกมาถ้าโอ้แรงสิอันนี้โคตรแมนมองแค่ทำใบบักเกวิเติมรู้จีอันนั้นเยอะเนี่ยยุลจ๊อกประชีพประหลัดลูกเดินตามเชื่อหนอบลูกอาชื่อลูกอาชื่อท่าอู้วิวอ้ายืมนะติดเตอร์ที่มันเฮียงนั้นหรือท่ากันอังกฤษทว่าตอบทว่านะเราบอกแบ่งยุพ้องไอ้ติดที่มันเฮียงนั้นเงือบหลังปากบ่อสำลักลุงยูรำใจหงแสนเตอร์วิวอ้ายก่งชื่อวิอัตรุ่ยวิขมิ้นกาปต์ให้วิอัตสัมฮัตสัมพอลสอกเราไอ้เลยส้มสับประสาสัมดักบันติกวิจุลหูวิจุลหูเข้มกระดาษเข้มบันจังเปล่าพี่อาสรุนามวยที่ก็ปัดได้เวียบเฮิร์นไปไอ้เลยเวียดอลกำลังเนี่ยเวียบังห้าเวียท่าเข้มกระดาษเข้มนั่งสำลับหกหลอกหกหลอกดีไอ้เลยโกนหกหลอกดีได้จุดโกนประสาระวักเข้มกระดาษเนี่ยกำปองไตรอกวิธีซองสักจะบุยเข้มกระนาเข้มดอยสาการจะบุยซองสอกเองอะไรหายเฮียนสมบัติอ่อยเตะบานเตะอาอาชกายมาขบ้าผู้หายก็เฮียนสมบัติที่ผู้หายยิ่งเข้าพ่อก็ร้องเต้สัจจะสมัยซอกเองแต่เจ้าเจ้าหายเฮียนสมบัติถ้าสมัยซอกเองยิ่งยังไม่ได้หายเฮียนสมบัติบ่ายมันเฮียนสมบัติหายไปเจนตามไฟบอกว่าบ่ายเฮียนสมบัติไอ้เฮียนสมบัติได้ชีวิตนั่งกรมกูซาระบ่ายตะมูลก้อนไอ้กระพงแต่ก้อนภาษาไอ้กระพงแต่โอกระพงแต่อะไรได้ซองสักกระปุกทำไมได้ซาขยมไม่เชื่อตะล้อก็สำลักตลองกลุ่นไอ้หกหลอกดีอะไรบาสันเชื่อหึงจังปิดเมนหายเฮียนสมบัติไอ้บอกตั้งปู้จะบอกผู้ไอ้เนี่ยผู้อันนี้ตัวบุญพนอยเวียพนอยใจไอ้การนั่งการนั่งบาสันเชื่อได้จำลองมวยท่าสกัดพนอยปนแต่บานไอ้มันกระลุกไอ้บอกตั้งปู้ปนไอ้ยังอัดบานด่าหนังเวียพนอยใจไอ้สกไงบนชีตกลัวแต่ตะบานสำระเรียบใบเชี่ยมาผมว่าอะไรขนาดโอ้ยไงปีศาจโบเชี่ยก็ลองเตือนเนี่ยในก้นไงนั่งกลัวเมียนตะน้อมแต่อาจจะไรมวยนี่อาจตกไปลอยเยื่อเต้ส่งใบแต่ไงปีศาจโบเชี่ยอาจใช้มากราลีอัดอัดหยกหยวนดิเจ้ประเทศปราสาทเป็นตระหนักเป็นตระหนัก
tới ai lan ban phân nắng ai tới nóc như vậy thôi phân tới ai cục lên nhá ai thơ căn đặc lăng chuồn cao cầm chu rô này dùng nơi không sọc bị bác tự nhiên tới ai cũng phải không trở lo mà sao cho là na ưu tiêm na mùi ưu tiêm ti cầm mất an này nhá đại khẩn ok bằng na ca và chưa tập tay nơi tập vương mẹ nào mua đôi cái tranh màu bị phiền dòng miên che tàn an đang nghỉ yên mà bắt ca control đi xong cũng trở lòng rồi sao rương hôn san hoạt miên ca bắt control luôn hay chứ gì che tàn an đang nghỉ yên nơi thì còn tổ chức sầm đang hơi xa tư cho bà lo thằng này ấy có phong bắt ca sầm kia mới rương ấy được không tới nghỉ yên gì tương ấy tới nghỉ yên gì khi ông còn ăn khi ông hạ đôi chân gì con ta đang mới tới bên dưới chân vừa bàn ra na thằng ơi lục cài hư sống lục chụp pru tay người miền tây là nãy đó nòng mai dưới chân khô hơi nòng mai vừa bàn ra na dưới chân này là hạ cài bóng luôn vừa bàn ra na hạ đọc cài rồi bàn đây chụp cài đây để côn miền tây là cài nòng mai ôi sầm đây pia sầm đây bát xa ấy nhóm ơi no. Hạt cái no. Hạt cái kéo dọc tiếng năm pi phòn bây ấy nơi chăm ấy cho phải lơ lan nó à bây nè hạt cả đá khôi chứ kê no. À bây nè hạt trao lui chưa hạt cả đá khôi chứ kê hạt đang bị khôi chứ nghe bây nè nó mê bị đá sầm đây hay sầm đấn sầm đây chia xin cho ông có đá cái không cho mau về chẳng hóa rồi chẳng ban chưa tờ la ca phê nó cắt tôm ở sò họ đập liền sò họ đập liền sầm đây a sờ rùa rồi bài này vừa cột cờ thôi à lang đam chư à đi bậc cai nè lang đam chư chi kí của lang nè mơ ru phiêu mai chấm luôn cao để việc thưa đập đom pa tơ cam vừa lang đam phơi của mình chơi nè chị hồi ấy vừa tăng luôn với nẹp miên sự chi mà thò nè nẹp miên sự chi mà thò xong tốt nhom cả na nhom cho năm pi quan bỏ môi xong tốt cháu nhom cả na nhom sầm lấp bỉ sầm lấp tay cầm khuẩn sầm lách đi sầm lấp đi ti trong quá dễ rồi bớt xong tốt đấy bài chót anh tha thọc tiếp hãy nâng cứ côn à thọc tiếp phụa ấy phụa anh phá có ba lại bán nên chứ hãy hoan phê hơi đời ơi và đói ơi mà lúc thao tiếp phá có ba lại bán không dù hãy phá mà kê phá cho mà ấy phá cho mà cả lại ai ngọt riêng à sợ bộ mùi phụa phê nông phun đi bệnh ăn nên prăng ấy cho hả ok cộng chế tập kinh tế phần được bay thôi lấy ạ vậy là bất tư sống tốt sống đại cổ bé phong cái phong tay phải chuôn phong ngày một đua lời trời về cát phong phần được bay chế tập kinh tế tê nô tì mui chế bỏ phô na trở lại sống đại ơi bỏ hải phần được bay trở nên chế tì mui chế tì pi chế prau của con pi phía bay đã bay tia hôm nay rót tem xả hạ rót đầy mà hấp tây สารันไตกาเปียเตียนี่เตียนู่เตียกรุบจังเตเวลบอบดอลฟิลแต่เธอไกรอดทำโดยเนยแต่ชายมุ่นเปล่าเวียบานสรวงนะหายสรวงไงน้องจอมเวียบโบเชียติหายตูซาบเตยบ้านสมัยสมัยสมเตยสมเตยสมเจนตีพนมจะตรัสเตยเมื่อไรอันนี้ป่าตะปีเมาสะบดมอดสะบดพญาเตยปฏิญญาตะปีนั่งในยุครามใจสูงป่าเชียงไอติบบ่าไอ้บ้านจิตจุลเยี่ยจังไอ้ไอ้เตยแต่ในเยี่ยอ้อไทยมากระดิบไอ้เนี่ยเลิกไอ้เอากันไหนบ้านอยู่ไหนได้มันจำไปมาร้องมาร้องเติร์ซ่งฟุ่นดิบไป
ដើម្បីប្រជុំសភាព្រោះយើងវាមានតែ73កៅអីកាលមុនមាន69ក៏ត្រូវទៅសុំមាន73កៅអីហើយក៏ត្រូវទៅសុំលើអត់តាន់គ្រប់ក៏ត្រូវទៅសុំអញ្ចឹងរហូតទៅដល់សមាជិកសភាហ៊ុនទៅបែកខ្លះពេកជ្រាយខាតបើខ្លាំងណាស់មិនក៏ចាំបាច់មកសុំគេប្រជុំសភាងោងហើយព្រោះយើងកាលពេលនោះក៏រំស្មើនឹង3/4បាក់គប់អញ្ចឹងសម្លេងអនុម័តស្មើនឹង82សម្លេងអនុម័តស្មើ82ប៉ុន្តែក៏រំត្រូវច្រើនជាងនោះច្រើនជាងនោះអញ្ចឹងឯងត្រូវជួលឯងហាញ់ប្រើក្បាលឯងវាស្រួលហើយមិនក៏អមរដល់ថ្ងៃនេះហើយថាអញជាជួនពៀលហើយថាអញជាមនុស្សបាត់ផ្សារអញ្ចឹងហើយនៅក្រោមផ្សារនោះទៅទៀតអាចកែក្បាលនេះបកករឿងរហូតតាំងពីចិត្តតាំងពីឪវាតាំងពីចិត្តាវាហើយដៀលពូយហើយហើយចាប់ប្រើមានកម្មន្តថាអាគេបងលុយរៀនអស់មកកោបមកអង្គុយស្ដាប់លោកឯជេខាងជេជានយោបាយអញប្រាប់មនុស្សទាំងអស់និយាយណាខ្លាំងជាងនិយាយមុខបញ្ញវន្តទៀតនិយាយអើអង្គនោះវេទកានេះបើមិនធ្វើទៅនិយាយមកនេះនឹងឥឡូវកំពុងឡាយផ្ទាល់នៅក្រៅណាយ៉ាងហើយណាពីរដែរមួយនៅ Fresh New មួយនៅពេករបស់នាយករដ្ឋមន្ត្រី Fresh New បើកំពុងណានេះ Fresh New កំពុងដល់ផ្សាយនេះបតបតលមើលទៅហើយពេករបស់នាយករដ្ឋមន្ត្រីក៏ផ្សាយដែរអរឲ្យឆ្លើយមកហើយជឿត្រឡប់មកវិញមកហើយចាំស្រាប់មកពីហើយបកអឺពេកបើគេហៅថាឆ្កែនេះព្រោះមិនចេះឈប់ហើយព្រោះពីរបងក្រៅរបងផ្ទះហើយហត់ចូលនេះហើយវាឆ្លាតតាំងប៉ុណ្ណេះវាឲ្យសខេងសំដែងកលាហោមធ្វើបបហាវាអើយសំដែងកលាហោមធ្វើរដ្ឋបហាបបហាមានន័យថាគាត់ជាអនុប្រធានបកផ្ដួលប្រធានបកឡើងធ្វើប្រធានបកខ្លួនឯងអាហ្នឹងគេហៅថាបបហាក្នុងពេលដែលគណៈបកប្រជាជនបានប្រកាសមិនចេះជាប់មិនចេះហើយអំពីទួលនទីរបស់ហ៊ុនសែនទៅលើការដឹកនាំគ្រប់គ្រងប្រទេសប៉ុន្តែអ្វីដែលធ្ងន់ធ្ងរឧបនាយករដ្ឋមន្ត្រីធ្វើរដ្ឋបហាទម្លាក់នាយករដ្ឋមន្ត្រីគឺវាធ្ងន់ពេកហើយប្រទេសនឹងមានសង្គ្រាមបានន័យថាម៉េចណៃងាយបានន័យថាម៉េចសម្ដេចកលាហោមគាត់ភ្លឺខ្លាំងណាស់ទៅហីដោយក៏ពងតែពេលដែលខ្ញុំចេញទៅបាត់ជើងក្នុងណាចេញទៅបាត់ជើងសម្ដេចកលាហោមនាយករដ្ឋមន្ត្រីស្រីទីបាត់ហើយទៅហើយនៅក្នុងកណ្ដាលបញ្ញាគ្មានទម្លាប់ចំលោះគ្នាតដៅអំណាចទៅវិញនេះទេអូខេណាលើទេបងប្អូនប៉ុន្តែអានេះប្រកែយោគឥឡូវនេះវាទៅជាកូនខ្ញុំកំពុងរាការជាមួយនឹងស្ដេចកលាហោមដើម្បីផ្ដួលខ្ញុំអាចកែអើយលបបានហើយអូខេនេះគឺជាសារនយោបាយមួយដែលយើងគប្បីត្រូវតែចាក់ផ្សាយចែកជូនឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរអាចយល់អំពីគំនិតអាក្រក់របស់អាមសៀរាំងស៊ីខ្ញុំហៅអាមសៀរាំងស៊ីនៅស្រាលឯណាប្រាប់ទៅពរិជ្ជគ្រូណាពរិជ្ជគ្រូបាននិយាយនៅក្នុងក្រុមថា
xong ai khi nhóm bằng hai anh mà đá sầm tai nhị vụt lọp chê và mát bộ nữ và chăng là kẻ sọc ni con tài chia chốt kha bị kha tài bản năng tê và đi chơi ơi nơi miền bị mùi mắt đại dương trong trăm ban hay cả trong xua bay mật này ta bong bóng lọp đại lư sầm tai nhị vụt lục điêu thà à cái cầu sọc đại rồi thế miền là na kha lư bị nặng anh đang là gì ở cà pét là gì ở cà pét chẳng ai phải đi chơi kêu nữa đại việt tăng luôn việt chơi phải đi chơi kêu tại việt bay chơi phải ra chơi nữa à lâu nay việt thôi chỗ à sầm đồ à việt mình bắt hai à phải đi chơi kêu nữa ô chất việt cứ việt chẳng bọc vơ chia phải đi chơi kêu làm bị đắc non thôi ca cay tầm rung rắc hả? Tại lời này bà rì chì cừu nhầy dày hình chướng bà rì chì cừu là ông vị tựa cá xa thiên là nát like Facebook mà xa lạnh ớt ấy thì anh nơi cầu sọc anh kích thở anh nên việc lăng khiến anh nát tờ ớt thì biết mùi đại bà rì chì cừu bàn bòm phô nơi khốn nông Telegram rồi bác con à bà rì chì cừu đi kì bàn đất rôl hô bùm đại chả rắc vi át khó bì à ràng xì tê vi đất rôl khmên khmán nâng mà rút khmán nơi khốn nông gồm nục thả à ta sẽ vãn đi ờ khóa thả ta sẽ vãn đi hả bạp xa đôi cọt hai giống nó hai ông phục vài giờ nó sắp để bộ ạ bát xa ạ bát sẵn cùng vì ạc khóc ni ấy bị răng xí để chê sẵn đánh vô rằm trái thác ạ bát xa đôi khi đó ạ bà rí chì cừu năng hay năng mê bạc đó bà viên nó cứ đôi khi chờ rắc ạc khóc ni tì ngay đi bà lẹc ni ở vì đăng xó đăng khám ảo quát ban đã ca cho bà can bỏ ông bộ bà dương thả dương đi ban sẽ chê điên bộ à cái cầu sọc tèm ọt khi ông thả ọt tê khi ông chê tay bộ bộ khám ai bà chăng nà đại ban rút tên ở cầu sọc hả ấy mình prôm nơi ở xin nghiêm sai sọc tê bộ ấy non khá niên ngớp mà bà chăng chỉ môi nắng ca rô lăng vinh rồi bỏ bà tê anh chị ấy hay mày chân dân đau tôi chỉ muốn nè nát đây bà chăng này ta tại việc bạc bạc việc bà vị thi bạc phùng ri mua cạch hay dân bà chạy rương đi nhé tăng vì bì chân năm bốn đó khi ông thả bọn bà ôn nà đài mân bà chăng nơi cầu sọc sông cùng rớ đặc luôn ở xa vì rương ba nhà ha rất chào sốc ấy bên đại tì dương ủ xa lớn na đàm bay chi viên miền ca phong trở lòng có bật tài à cái rất chào sốc mùi các ba đi mẹ là đang xí ra à bà rì chì cừu á vía cầm bông tay bà cô bà ca nực không gục vía miền pi pon nẹ đang hay pi pon nẹ đang miền đã sọc mai đang phải chỉ mà pon bẩn bẩn hồi vào đây dạng chớ nó miền bộ ở đây anh mai nó kéo dọc và chăng nó không đang phải chỉ pi được bây giờ vậy hãy thức cái đôi anh hãy thức cái đôi anh chị anh rất đôi sinh anh vô chứ có thay anh cài có phải áp bên tay có tha ở chụp lược chúa rèn si à thở ấy anh đang bên trái qua ta hãy cho ăn phục phải anh men bên trái rồi bỏ xâm lại vậy nè hãy cầm mình men chứ bên trái rồi bỏ xì phi đây nhưng anh tê dưỡng ăn phục phải anh đang là tha nơi ai thay cho mua đang xì bán chứ mẹ này
បើយើងស៊ីប្រាក់ខែរបស់រដ្ឋស៊ីប្រាក់ខែរបស់ប៉ាអូខេយើងត្រូវតែគ្រប់ត្រង់ខ្លួនបាទជាមួយនឹងប័ណ្ណបញ្ជាផ្នែកលើតែអានេះវាអត់ហើយធ្វើម៉េចតែសំបីតែសំដាច់គន្លងក៏ជេរដែរលឺអត់វិញអាឆ្កែអាឆ្កែមួយក្បាលនោះលឺអត់ហើយធ្វើម៉េចអានឹងវាជាបំផុតទេនោះក៏លោកនិយាយថាអញជេរបែបនយោបាយអាអញ្ចឹងអាចនិយាយម្យ៉ាងទៀតបានថាជួនកាលខ្ញុំអាចលួចរៀនតាមសម្បត្តិញោមហើយមិនអីចុះតែអាបរិជ្ជគ្រូនេះឯងត្រូវដឹងខ្លួនណាវាអត់ដែលហ៊ានអង្គុយមើលអង្គពុកប្រាក់យើងទេអាឆ្កែមួយក្បាលដែលតាំងខ្លួនថាខ្លួនឯងជាបរិជ្ជគ្រូនោះឥឡូវវាបរាជ័យក្នុងការចង់បានតំណែងជាបរិជ្ជគ្រូលើសម្បត្តិញោមរដ្ឋមន្ត្រីឥឡូវវាថយទៅវិញបាត់ហើយបាទអូខេថ្ងៃនេះខ្ញុំសូមសែនត្រេកអរដោយសារតែបងប្អូនទាំងអស់គ្នាបានចូលរួមបាទពិតមែនតែវាមិនបានច្រើនដោយសារតែ account របស់ខ្ញុំវាខុសពី page បើសិនជា page របស់ខ្ញុំនៅដំណើរការព្រឹត្តិការណ៍ប្រធានបទល្អល្អបែបនេះបាទអាច load បានជាង 1k ក៏ថាបានអូខេមែនទេអឺលោកមាសចរិយាណាសារវុឌ្ឍក៏ថាមែនខ្ញុំធ្លាប់បញ្ជាក់រឿងហ្នឹងអញ្ចឹងបញ្ជាក់សារជាថ្មីសូមបងប្អូនខ្មែរដែលនៅក្រៅស្រុកទាំងឡាយដែលខ្ញុំជេរប្រមាថគឺសំដៅទៅលើខ្មែរណាដែលប្រឆាំងខ្មែរណាដែលនៅតែដើរតាមបន្ទាត់នយោបាយរបស់រង្ស៊ីខ្មែរណាដែលមិនមែនប្រឆាំងរស់ស៊ីដោយសភាវគតិរបស់ខ្លួនសូមកុំរើសដាក់ខ្លួនឲ្យសោះទោះបីជាពេលនេះយើងបានសម្លឹងមើលឃើញប័ណ្ណខមមិនជាច្រើនតែខ្ញុំស្ទើរតែមិនហ៊ានអានបងប្អូនយល់ច្បាស់ហ៊ានសរសេរថាអាចង្រៃស្វាសក់ព្រះជគ្រូមួយក្បាលនេះតាមការពិតវាចង់ចូលមកឲ្យជ្រៅរៀបយុទ្ធសាស្ត្រដើម្បីចូលគៀកខ្លួនលោកនាយករដ្ឋមន្ត្រីចង់បញ្ចប់ខួររបស់វានៅតែប្រឆាំងដដែលក្នុងឱកាសនេះខ្ញុំបាទក៏សូមតាំងនាមឲ្យអង្គពុកប្រាជ្ញទាំងមូលសូមលើកដៃប្រណម្យសូមទោសសម្ដេចនាយកសូមទោសសម្ដេចសាយឈុំក៏ដូចជាសូមទោសបងសុកអេសានដែលខ្ញុំបានទេសនាមមនុស្សខុសសំទោសហើយខ្ញុំសង្ឃឹមថាទាំងសម្ដេចនាយកសម្ដេចសៃឈុំសម្ដេចសុកខេងក៏ដូចជាបងសុកអេសាននឹងអាចយោគយល់ដល់ការភន់ច្រឡំរបស់ក្របភ្នែករបស់ខ្ញុំបាទដែលខ្ញុំគិតថាអាមួយនេះអាចយកមកប្រើការបានព្រោះឃើញថាវាគ្រាន់បានមែនតែខ្ញុំចាញ់ត្បិចវាចង់បញ្ចប់ពេលដែលវាមិនអាចធ្វើជាព្រះរាជគ្រូរបស់សម្ដេចនាយកបានវាក៏ខឹងហើយវាក៏ដាច់ចេញពេលនេះកន្ទុយរបស់វាបានបង្ហាញឲ្យសាធារណជនបងប្អូនទាំងអស់គ្នាបានដឹងហើយថាអានេះក្បត់ទេទទួលស្គាល់ថាអញ្ចឹងដែរអត់អូខេសង្ឃឹមថាសម្ដេចលោកនឹងខន្តីអភ័យទោសដល់កំហុសឆ្គងនេះគឺជាកំហុសលើកទី1របស់ខ្ញុំបាទដែលកំហុសនេះគេហៅថាកំហុសចារកម្មយើងមានក្របភ្នែកស្អុយមើលមិនយល់ក៏ប៉ុន្តែទោះជាយ៉ាងណាអឺយើងគិតថាវាអត់មានផលប៉ះពាល់ណាប៉ះទង្គិចទៅដល់ផលប្រយោជន៍របស់ប្រទេសជាតិយើងទេបាទដោយសារតែសម្ដេចលោកមានភាពរឹងមាំទំនងឬប្រហែលជាលោកយល់ដឹងច្រើនជាងយើងទើបលោកបដិសេធឈប់ទំនាក់ទំនងជាមួយវាទៅដល់ទៅពេលសម្ដេចឈប់ទំនាក់ទំនងជាមួយវាវាក៏អន់ចិត្តដល់ទៅពេលដែលវាអន់ចិត្តវាក៏ឈប់ចេញឡាយចូល
តែប៉ុណ្ណឹងទេសង្ឃឹមថាបងប្អូនប្រិយមិត្តអាចយល់នេះគឺជារបៀបលេខនយោបាយគេមានល្បិចច្រើនណាស់ហើយយើងក៏មិនខ្វះល្បិចទប់ទល់វិញដែររាត្រីសួស្តី